បាទពេលមកជួបគ្នាសាជាថ្មីម្ដងទៀតបងប្អូនពុកម៉ែជាទីគោរពរាប់អានហើយវីដេអូមួយនេះប្រកនេះមិនខុសពីមុនទេគឺដូចតែគ្នាទេអ្នកដែលបានតាមដានវីដេអូខ្ញុំមុនហើយគឺមិនខុសគ្នាប៉ុន្មានទេណាហើយរបៀបខ្នាតរបៀបអីហ្នឹងគឺខ្ញុំបង្ហាញទាំងអស់ណាអឺនេះខ្ញុំបង្ហាញបន្តិចបន្តិចទៅដើម្បីក្រែងបងប្អូនខ្លះគាត់អត់បានប្រចាំណាយើងវោះតាភ្នែកនេះមកណាវោះភ្នែកនេះមកយើងចាក់ពីស្មើបលាំងនៅត្រង់កន្លែងអង្គុយនេះស្មើជើងសក់មកនេះជើងសក់នៅកន្លែងនេះណាជើងសក់នៅកន្លែងនេះដល់ពីជើងទៅវាស្មើជើងសក់យើងរួចទៅលើមកគឺបានខ្នាតត្រូវហើយខ្នាតត្រូវណាវោះភ្នែកវោះពីក្រោមភ្នែកឡើងទៅជើងសក់ហើយខ្នាតគឺបែងចែក4ខ្នាតហ្នឹងឯងណា1 2 3 4ហ្នឹងឯងជើង4ខ្នាតឡើងទៅលើណាបាននេះជាខ្នាតត្រឹមត្រូវហើយនៅពេលដែលយើងធ្វើយើងឆាតនេះចោលព្រោះឈើមុនដំបូងនៅជា4ជ្រុងកន្លែងទេណាប៉ុន្តែនេះដោយសារតែខ្ញុំឆាតបន្តិចយើងធ្វើ4ជ្រុងកន្លែងដល់ពីយើងគូខ្នាតចេញមកយើងឆាតតែនេះវាចែកឲ្យចោលតម្ដងនេះសាច់នៅសល់ហើយនៅកន្លែងនេះយើងក៏ត្រូវយកចេញដែរប៉ុន្តែអត់តែបានធ្វើនេះរួមខាងក្រៅបន្តិចមកបើអ្នកដែលមិនស្រឡាញ់អ្នកខ្លះគាត់ស្រឡាញ់រីខាងក្រៅមិនទោះកាត់ឈើរៀងធំបន្តិចដើម្បីរីខាងក្រៅនេះជារឿងមួយរបស់តាមបងប្អូនដែរគាត់ស្រឡាញ់ទេប៉ុន្តែខ្ញុំនៅខាងខេត្តសៀមរាបនេះគឺពេញនិយមតែធ្វើរាវខាងក្រោមដោយសារតែធ្វើតាមក្បួនបុរាណច្បាប់បុរាណច្រើនតែរួមក្រោមអត់ដែលឃើញរីក្រោមដូចអញ្ចឹងទៅខ្ញុំក៏កាត់តាមធ្វើតាមសម្រាប់តាមបុរាណប៉ុន្តែខ្លះទៀតរហូតទៅដល់រួមតូចខាងក្រោមមែនទែនប៉ុន្តែបើយើងរួមតូចទេវាអត់មើលទៅអត់ស្អាតដែរណាហើយបាននៅយើងធ្វើខ្នាតអញ្ចឹងណាបើយើងពិបាកក្នុងការគូវាប្រចាំសម្រាប់បងបងដែលជាងឬមួយក៏អ្នកដែលរៀនមុនដំបូងណាបើយើងខ្ជិលគូមួយខ្ញុំប្រាប់វិធីមួយទៀតស្រួលបំផុតនេះឃើញទេបងប្អូនធ្វើអញ្ចឹងមកនេះធ្វើខ្នាតណាគូខ្នាតទុកមួយអញ្ចឹងអាហ្នឹងគឺខ្ញុំគេហៅថាភ្នែន20ភ្នែន2ហ៊ុនណាយើងធ្វើអញ្ចឹងមកគឺស្រួលទោះបីតែរាប់ឆ្នាំយ៉ាងណាក៏យើងមានខ្នាតពុំតែមួយគឺយើងធ្វើរាប់ឆ្នាំនេះគេហៅភ្នែន20ខ្ញុំនិយមហៅថាភ្នែន20គឺភ្នែន2ហ៊ុនហ្នឹងណាបាទហើយខ្នាតគឺនៅលើនេះតែម្ដងស្រេចនេះអានេះมันមើលទៅគឺច្បាស់ណាយើងចោះអញ្ចឹងមកដើម្បីយើងគូឲ្យស្រួលគូផ្លោះផ្លោះបើយើងចោះដាច់ទៅក្រែងវាលះដាច់អាហ្នឹងជាងអាហ្នឹងគឺជាកម្រិតថ្មីរបស់ខ្ញុំដែលខ្ញុំរកឃើញយូរហើយប៉ុន្តែអត់ដែលបានធ្វើវីដេអូបង្ហាញអឺខ្នាតនឹងខ្នាតយើងគូនៅនេះតែម្ដងណាដូចខ្ញុំទឹកនឹងរៀបវីដេអូមុនអញ្ចឹងថាខ្នាតគឺមានខ្នាតត្រូវធ្វើម៉េចប្រក់នេះណាបានយើងធ្វើត្រូវស្អាតណាអឺខាងក្រោមបលាំងខាងក្រោមភ្នែកនេះគឺខាងក្រោមមកនេះគឺ3ខ្នាតដូចគ្នាណា3ខ្នាតដូចពីជើងសក់ឡើងទៅលើ3ខ្នាតដូចគ្នាដែរប៉ុន្តែដោយសារតែយើងធ្វើបតង់ខ្សែកតូចបើយើងដាក់3ខ្នាតទៅមើលទៅវាវែងពេកអាខាងក្រោមនេះវែងជោងដងណាយើងមើលទៅវាអាក្រក់មើលដល់ពីយើងទៅខ្ញុំលួចកាត់កន្លះខ្នាតចាញ់អត់កាត់ច្រើនទេកាត់តែកន្លះខ្នាតទេក្នុង3ខ្នាតនេះកាត់កន្លះនៅសល់2ខ្នាតកន្លះមកខាងក្រោមនេះយើងទុកទំនាប់បលាំងបន្តិចទុកទំនាប់បន្តិចដើម្បីនៅពេលដែលគាត់យកទៅស្រោបទៅស្រួលស្រោបតែទំនាប់នេះមកគឺរួចស្រេចតែម្ដងអ្នកខ្លះក៏គាត់ដាក់អ្នកខ្លះក៏អត់ដាក់ទេប៉ុន្តែខ្ញុំរូបភាពច្រើន90%នេះខ្ញុំធ្វើគឺខ្ញុំតែងតែដាក់ដើម្បីងាយស្រួលក្នុងការស្រោបបាទហើយខ្នាតវិញមើលលើនឹងស្រួលណាអានឹងគឺភ្នែនវាស់ពីភ្នែនឡើងមកជើងសក់នេះ4ខ្នាតហើយខ្នាតនៀកតម្រង់ក្បាលនៀកឡើងមកលើគឺ
3ខ្នាតណានេះខ្នាតនេះគឺជើងសក់ណារៀបពីជើងសក់ទៅ1ខ្នាត2ខ្នាត3ខ្នាតទៅដល់ក្បាលនេះអង្លើហើយរឿងដែលសំខាន់នោះគឺតួអង្គកណ្ដាលទេតួអង្គកណ្ដាលគឺតួព្រះអង្គទេណាតួព្រះអង្គអត់អាចលួចបានទេទៅបីតូចប៉ុណ្ណាក៏ដោយធំប៉ុណ្ណាក៏ដោយអត់អាចលួចបានទេបើសិនជាឈើយើងខ្លាចយើងអាចលួចនៀកប្រួមបន្តិចបានប៉ុន្តែបើតួព្រះអង្គគឺត្រូវតែខ្នាតពេញយើងវោះអញ្ចឹងមកវោះពីនេះមកឡើងមកជើងសក់នឹងគឺខ្នាតត្រូវហើយហើយនេះស្មាយើងគូអញ្ចឹងមកហើយយើងចោះប្រឡេះអញ្ចឹងមកហើយចោះនេះមកណាការលើមុនខ្ញុំធ្វើពីសង្កសីឥឡូវនេះសង្កសីធ្វើទៅបាត់ខ្លះឥឡូវខ្ញុំធ្វើថ្មីគឺស្លឹកបៀទេណាស្លឹកបៀស្លឹកបៀគេក៏វិញចោលគេឈប់យើងរើសយកមកធ្វើជាប្រយោជន៍ដែរណាយើងអាចធ្វើជាប្រយោជន៍យើងថែរក្សាទុកបានគ្រប់ឆ្នាំណាបាទហើយហ្នឹងហើយវីដេអូនឹងចង់បង្ហាញពីខ្នាតជាក់ស្ដែងមួយទៀតគឺធ្វើអញ្ចឹងទៅសម្រាប់បងបងជាងស្រួលបាទនេះដាក់អញ្ចឹងមកសកាត់វាជាប់មកគូតាមរៀងអញ្ចឹងមកណាគូតាមរៀងអញ្ចឹងមកអានេះប្រឡោះនេះយើងចុចទៅដល់ពេលយើងដកយើងគូជាប់ទៅគូជាប់ចាញ់រៀងប្រពុតនៅក្នុងបាត់ណាហើយហ្នឹងឃើញចាញ់មកបាត់ដល់ពេលអញ្ចឹងទៅវាលឿនពេលយើងកុំឲ្យយើងបាក់អង្គុយកាន់គូដែរបាទអូខេឥឡូវតាមដានខ្ញុំធ្វើទាំងអស់គ្នានឹងគឺឈើខ្មៅឈើខ្មៅមួយប្រភេទនេះហើយប៉ុន្តែវីដេអូក្រោយៗខ្ញុំនឹងបង្ហាញរបៀបមើលឈើខ្មៅដែលថាអ្នកខ្លះពេញនិយមឈើខ្មៅបែបណាអ្នកខ្លះពេញនិយមឈើខ្មៅបែបណាខ្ញុំនឹងធ្វើវីដេអូបង្ហាញបងប្អូនដើម្បីកុំឲ្យច្រឡំច្រើនពេកទោះជាច្រើនច្រឡំណាអូខេឥឡូវតាមដានខ្ញុំមើលធ្វើទាំងអស់គ្នាដល់ពេលយើងធ្វើអញ្ចឹងហើយយើងគូអញ្ចឹងនេះអាកន្លែងនេះគឺមួយខ្នាតណាអានេះខ្នាតនេះអាទី3ហ្នឹងយើងគូវាខ្នាតនេះនេះយើងគូអញ្ចឹងព្រោះកន្លែងនេះក្បាលនេះយើងកុំគូដល់លើយើងគូមកចេះលួចវាមកល្មមសិនណាកុំឲ្យលួចដល់ក្រោយពេកកន្លែងវានេះទៅក្រោយពេកយើងគូអញ្ចឹងណានឹងគូអញ្ចឹងមកដល់ពេលហើយយើងយកនេះចាញ់យើងយកអានេះសាច់ចាញ់
ពេលកន្លែងដែលយើងធ្វើមកគឺយើងត្រូវគូចំកញ្ចុចកណ្ដាលចឹងមកហើយយើងលៃចឹងមកឲ្យបាន3ស្មើគ្នាណាចន្លោះពីប្លោះមកប្លោះមួយនេះបាទបាទនឹងគឺផ្លែតូចជាងគេហើយផ្លែលេខ6នៅតែផ្លែលេខ6គឺយើងលម្អិតមិនតែនយើងលម្អិតនៅបងប្អូនដែលចង់ឃើញខ្ញុំធ្វើមុខឥឡូវនេះមើលទៅវីដេអូរបស់ខ្ញុំអត់លាក់លៀនទេគឺមើលអាចមើលបានហើយរៀនធ្វើទម្រង់មុខបែបម៉េចតែពេលបងប្អូនចេះស្រួលទេចង់ទាញញឹមចង់ទាញមាត់ពេកចង់ទាញមាត់យំចង់ធ្វើមុខយ៉ាងម៉េចក៏បានដែរនៅពេលបងប្អូនដឹងថាមុខយើងត្រូវទាញយ៉ាងម៉េចឲ្យបានស្រស់ធ្វើម៉េចឲ្យកើតមាត់ពេកធ្វើម៉េចឲ្យគាត់មាត់ខឹងយើងស្រួលទេប៉ុន្តែមុននឹងដល់ដំណាក់កាលហ្នឹងយើងរៀនធ្វើយ៉ាងណាឲ្យកាត់ស្ទន់ទៅឲ្យបានពេញញញឹមស្ទន់ទៅគឺស្អាតហើយខ្ញុំធ្វើបានត្រូវល្អ 100% ទៀតដោយសារតែយើងគឺខ្លះខ្ញុំព្រឺភ្នែកផងឲ្យផងទៅធ្វើមិនទៅបានស្អាតអង្គុយយូរពេកអូខេហ្នឹងរួចហើយលាបប្រេងហើយក៏ប្រេងខ្មៅបើខ្មៅរលោងនៅសារតិចទៀតអូខេនឹងអូខេគឺប្រភេទឈើនឹងឯងហើយគេស្រឡាញ់ចង់បានឈើនឹងប៉ុន្តែអត់សូវមានច្រើននៃឈើនេះណាអរគុណពុកម៉ែបងប្អូនដែលតែងតែតាមដាននៅវីដេអូរបស់ខ្ញុំហើយសូមឲ្យបងប្អូនជួយshare ជួយ subscribe ទៅជាការលើកទឹកចិត្តដល់ជាងហើយជាការចែករំលែកចំណេះដឹងទៅដល់បងប្អូនដែលគាត់ស្រឡាញ់វិស័យខាងផ្នែកសិល្បៈឆ្លាក់រូបបាទសូមអរគុណសូមជម្រាបលាសុខសប្បាយ